ចាប់ប្រមត្រូវតែសិកជនសម្ដេចតេជោហ៊ុនសែនក៏បានឧបត្ថម្ភនៅថាវិការចំនួន100លានរៀលទៅដល់លោកតាកុងណៃនិងលោកតាប្រឈួនចំនួន20លានរៀលថ្ងៃនេះក៏សូមបញ្ជាក់ថាក្នុងក្របខ័ណ្ឌរាជរដ្ឋាភិបាលក៏សូមបពាក់ជូនចំពោះលោកប្រធានប្រតិជាកសលវោហាគង់ណៃនៅមេដៃនឹងព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាសរិវរៈគេដាក់មេដៃទៅគេនោះមហាសរិវរៈប៉ុន្តែមានមរីសារផនព្រះរាជាណាចក្រថ្នាក់មហាសរិវរៈទាំងលោកតាគង់ណៃទាំងលោកតាប្រាឈូនដោយឡែកលោកតាគង់ណៃត្រូវអមដោយថវិកាចំនួន100លានរៀលបន្ថែមជូនហើយលោកតាប្រាឈូនអមដោយថវិកាចំនួន20លានរៀលផងដែរហើយរឿងបញ្ហាបើកមុនបើកផ្ដាច់នឹងចាប់និយាយគ្នាក្រោយ